ខណៈនេះវត្តមានខ្ញុំបាទស៊ិនសភារំសូមអញ្ជើញប្រិមិត្តបាទតាមដានទស្សនាព័ត៌មានជាតិសំខាន់ៗក្នុងម៉ោងផ្សាយ BTV Top Story ព័ត៌មាន BTV នៅពេលរសៀលជាបន្តទៀតដែលយើងខ្ញុំរំលឹកទៅនឹងព័ត៌មានសំខាន់ដំបូងពាក់ព័ន្ធទៅនឹង បញ្ហា COVID-19 ដែលក្រសួងសុខាភិបាលតែងតែជូននៅសេចក្តីជូនដំណឹងជារៀងរាល់ថ្ងៃហើយសម្រាប់នៅវេលាថ្ងៃទី 11 ខែធ្នូនាឆ្នាំ 2020 នេះដែលសរុបចំពោះអ្នកដែលវីរុស COVID-19 សរុបគឺកើនដល់ទៅចំនួន បាទ 357 អ្នកទៅហើយក្នុងចំណោម 357 អ្នកនោះគឺថាមានករណីឆ្លងថ្មីមួយអ្នកនៅថ្ងៃនេះដែលម្នាក់គឺជាស្ត្រីដែលគាត់មានប៉ះពាល់បាទជាមួយនឹងបរិសុទ្ធម្នាក់នៅក្នុងសហគមន៍ 28 អវិជ្ជការអញ្ចឹងយើងនិយាយដោយឡែកវិញបាទក្នុងករណីឆ្លងនៅក្នុងសហគមន៍រហូតដល់ថ្ងៃទី 11 ខែធ្នូនេះគឺកើនដល់ទៅចំនួន 41 អ្នកទៅ 40 អ្នកទៅហើយបាទក្នុងចំណោម 40 អ្នកក្នុងព្រឹត្តិការណ៍សហគមន៍នេះ គឺមានបាទស្រីគឺមានចំនួន 19 អ្នកប្រុសចំនួន 21 អ្នកដោយឡែកស្ការបង្ហាញជូនអំពីករណីជាសរុបវិញបាទគឺបានចំនួន 307 អ្នកដែលថ្ងៃនេះគឺក្រសួងសុខាភិបាលបានបង្ហាញថាមិនមានអ្នកដែលជាសះស្បើយនោះទេក្នុងចំណោម 307 អ្នកហ្នឹងគឺបុរសមានចំនួន 244 អ្នកស្រីមានចំនួនបាទគឺ 63 ហើយក្នុងចំណោម 357 អ្នកសរុបនៃករណីវិជ្ជមាន COVID-19 រហូតមកដល់ថ្ងៃទី 11 ខែធ្នូនេះប្រិមិត្តគឺឃើញថានៅសល់ចំនួន 50 អ្នកទៀតដែលកំពុងតែសម្រាប់ព្យាបាលក្នុងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនិងនៅឯមណ្ឌលសុខភាពចក្រអង្គរេក្រមដែលមានបុរសក្នុងចំណោម 50 អ្នកគឺបុរសចំនួន 29 អ្នកស្រីគឺមានចំនួន 21 អ្នក